ជម្រាបសួរបងប្អូនទស្សនិកជនមករាយស្វាគមន៍នៃព័ត៌មានថ្មីជាមួយនឹងអ្នកនាងម៉ារីម៉ាដែលលោកអ្នកបានស្គាល់ហើយជាតារាស្រីដ៏មានមន្តស្នេហ៍ខ្លាំងបំផុតដែលត្រូវបានលោកបាទស៊ូជីអូបានសម្រេចចិត្តបាទយកកញ្ញាម៉ារីម៉ារៀបការបានកូនស្រីមួយដែលគួរឲ្យស្រឡាញ់បាទអញ្ចឹងពេលនេះអ្នកទាំង3ជាគ្រួសារមួយបាទអញ្ចឹងឥឡូវនេះគាត់បានតែងខ្លួនជាស៊ុបមែនបាទអ្នកខ្លះក៏តែងខ្លួនក្នុងថ្ងៃបាទ Halloween ដែរបាទរីករាយទស្សនាសម្រាប់បងប្អូនជាមួយនឹងតារាបាទសម្ដែងទាំងអស់ខ្លាំងបាត់ Marima និងប្តីនាំគ្នាតែងខ្លួនមកអស់ដែរថ្ងៃបុណ្យ Halloween បាទថ្ងៃទី31ខែតុលាគឺជាថ្ងៃបុណ្យបាទ Halloween ដែលមនុស្សជុំវិញពិភពលោកតែងនាំគ្នាប្រារព្ធធ្វើឡើងដើម្បីជាការសប្បាយរៀងរៀងខ្លួនមិនខុសពីមហាជនទូទៅទេក្រុមគ្រួសាររបស់តារាសម្ដែងល្បីបាទហ្វីលីពីនដែលមានឈ្មោះថាឌីងដុងបាទដាត់ឈើបាទនិងម៉ារីម៉ារីវ៉ាណាបាទក៏រីករាយក្នុងឱកាសបុណ្យនេះដែរដោយបានរៀបចំតុបតែងខ្លួនយ៉ាងប្លែកគួរឲ្យចាប់អារម្មណ៍បាទចង់គាត់ពិតជាធ្វើដូចជាសត្វកាជៀវអញ្ចឹងបាទស៊ុបមែនបាទគ្រូសាស្ត្រតារាស្រីល្បីមួយនេះបានស្លៀកពាក់ជាវីរៈបុរសវីរៈនារីយ៉ាងតាក់ទាញតារាសម្ដែងដែលយើងបានស្គាល់ហើយគឺតារាសម្ដែងប្រុសដែលគាត់រហ័សនាមផ្សាយក្នុងទូរទស្សន៍បាទជាពិសេសគឺ Mike TV គឺលោកស៊ូជីអូតែងខ្លួនជាមនុស្សបាទប្រជាវរីឯម៉ារីម៉ាជាភរិយាស្លៀកពាក់បាទវីរៈនារីឆ្មានិងចុងក្រោយគឺកូនតូចតែគាត់បានតែងខ្លួនជាកូនឆ្មាបាទអញ្ចឹងនេះគឺជាការតែងខ្លួនមកក្នុងថ្ងៃ Halloween ទាំងអស់គ្នាបាទមើលទៅពិតជាស្រស់ស្អាតមែនទែនជាមួយនឹងតារាស្រីទោះបីជាគាត់មានកូនមួយគួរឲ្យស្រឡាញ់តែសម្រស់របស់គាត់នៅតែស្រស់ស្អាតគួរជាទីពេញចិត្តដដែលបាទបាទស្អាតមែនទែនជាមួយនឹងកញ្ញាម៉ារីម៉ាបាទបាទអញ្ចឹងខ្ញុំសូមបញ្ចប់រឿងព័ត៌មាននៅក្នុងក្រៅប្រទេសផងដែរបច្ចុប្បន្នបើសិនជាមានពីពេកខុសឆ្គងត្រង់ចំណុចណាមួយបាទសូមមេត្តាខន្តីអភ័យទោសផងដែរបាទអញ្ចឹងសូមចូលរួមឡាយ Subscribe ផងដែរបច្ចុប្បន្នក្នុងឱកាសពិធីបុណ្យអុំទូកនេះបាទចូលរួមប្រយ័ត្នក្នុងឱកាសបើកបរសុខភាពជាចម្បងបាទសូមអរគុណសូមជម្រាបលា